នេះគឺជាសត្វត្រីដ៏ចម្លែកមួយដែលវាមានក្បាលពណ៌ខៀវដែលក្បាលនោះគឺមានពន្លឺដែលជាចំណុចក្នុងការមើលតំបន់ដែលងងឹតត្រីប្រភេទនេះគឺមានឈ្មោះថា Macropinna វាត្រូវបានគេរកឃើញនៅក្នុងមហាសមុទ្រទឹកជ្រៅជាពិសេសនៅក្នុងតំបន់មហាសមុទ្រប៉ាស៊ីហ្វិកខាងជើងជាធម្មតាដើម្បីរកឃើញវាគេត្រូវមុជទឹកប្រមាណជា 600 ទៅ 800 ម៉ែត្រដើម្បីឃើញនៃរូបរាងរបស់សត្វត្រីប្រភេទនេះត្រីប្រភេទនេះវាមានសមត្ថភាពអស្ចារ្យមួយ
ហើយវាក៏មានចែថ្លានិងអាចមើលឃើញនៅក្នុងក្នុងក្បាលរបស់វាបានដោយយើងឃើញដុំ 2ដែលមានពណ៌បៃតង ដែលដុំនោះអាចជំនួយដល់ការមើលរបស់វាអាចមើលទៅលើបានយ៉ាងច្បាស់និងអាចបង្វិលឆ្វេងស្ដាំបានយ៉ាងងាយដែលជាហេតុធ្វើឲ្យវាងាយស្រួលក្នុងការប្រមាញ់ចំណិតនេះជាសោតក្បាលរបស់វាក៏ជាពន្លឺក្នុងការបំភ្លឺផ្លូវឲ្យវាងាយស្រួលក្នុងការស្វែងរកចំណីនិងងាយស្រួលក្នុងការបំផ្លាស់ទីដោយនៅក្នុងចម្រើទឹកជ្រៅមានភាពងាត់ខ្លាំងដូច្នេះហើយក្បាលរបស់វាបានបញ្ចេញពន្លឺដើម្បីជាបំភ្លឺផ្លូវឲ្យវាងាយស្រួលក្នុងការធ្វើដ
ក៏វាគឺមានប្រវែងដល់5ទៅ20សង់ទីម៉ែត្ររីឯទម្ងន់គឺវាបាក់ប៉ានស្មានដោយសារតែមិនមានទិន្នន័យគ្រប់គ្រាន់ដើម្បីបង្ហាញរីឯការបន្តពូជរបស់វាក៏ពិបាកក្នុងការបរិយាយផងដែរប៉ុន្តែគេអាចស្មានថាវាអាចបន្តពូជទៅជាត្រីទូទៅដែរទេវីដេអូប្រមាណជាមួយនាទីជាងដែលនិយាយអំពីត្រីក្បាលខៀវនេះក៏ដល់ទីបញ្ចប់ បើសិនជាពេញចិត្តនឹងវីដេអូចម្លើយចម្លើយតើតឹងនឹងសັດចម្លើយកុំភ្លេចចុច Like Share Subscribe Follow អ្នកមួយផងអរគុណសម្រាប់ការទស្សនា Thank you for watching